អូយបាទពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំខានមកចំការយូរបាទនេះគឺគេហៅថាដើមមៀនបាទដើមមៀនយីហុតហើយក៏វាមាន3សាសបាទនិយាយរួមទៅផ្លែ3សាសណាពុកម៉ែបងប្អូនបាទគឺនៅក្រុងធម្មជាតិឥឡូវនេះគឺយើងមានហើយបាទដើមមៀន3សាសបាទផ្លែមានក្រហមបាទមានរៀងសបន្តិចទៅហើយមានរៀងពណ៌បាទលឿងលឿងណាបាទគឺមានន័យថាគឺ3សាសតែម្ដងបាទ3សាសបាទគឺយើងបាននេះហើយគឺបាននាំចូលមកច្រើនណាស់ពុកម៉ែបងប្អូនបាទនេះគឺដើមមៀនយីហុតដល់គ្រាប់បើនិយាយឲ្យចំទៅគឺទូចមែនទែនបាទហើយឥឡូវនេះគឺនៅក្រុងធម្មជាតិយើងគឺមានស្តុកហើយបាទគឺរាប់រយរាប់ពាន់ដើមឯណោះបាទរាប់រយរាប់ពាន់ដើមឯណោះកុំភ្លេចជាមួយនឹងក្រុងធម្មជាតិដែលមានទីតាំងនៅលើផ្លូវជាតិលេខ1ខាងក្រោយផ្សារព្រែកឯងលេខទូរស័ព្ទបាទគឺយើងខំមកលើនេះគឺយើងមាន promotion មែនតើណាបាទគឺ10%ទៅ30%បាទសម្រាប់ដើមមៀនបាទ3សាសបាទដើមមៀន3សាសនេះបាទគឺយើងមានស្តុកច្រើនមែនទែនបាទច្រើនមែនទែនអញ្ចឹងគឺកុំភ្លេចជាមួយនឹងមៀន3សាសមានតែនៅក្រុងធម្មជាតិទេដែលនាំចូលមកច្រើនជាងគេបាទនៅក្នុងប្រជាណាចក្រកម្ពុជាទីតាំងនៅលើផ្លូវជាតិលេខ1ខាងក្រោយផ្សារព្រែកឯង10%និង30%ជូនពុកម៉ែបងប្អូនទាំងអស់គ្នាមិនឲ្យខកចិត្តទេទិញភ្លាមមានស្តុកផ្លែតយកទៅដាំគឺថែមជីថែមអីផ្សេងផ្សេងបច្ចេកទេសដាំធ្វើមិនឲ្យមានការផ្លែជូនពុកម៉ែបងប្អូននៅប្រចាំរាជធានីភ្នំពេញឬក៏ដូចជានៅតាមបណ្ដាខេត្តផងដែរកុំភ្លេច ខំមកឥឡូវនេះបាទអូយសុខភាពល្អមែនទែននេះខានមកចការយូរបាទអរគុណបាទជម្រាបលា bye bye.